ស៊ីវិលអំពាវនាវដល់រដ្ឋាភិបាលឲ្យបញ្ឈប់ការលុបបឹងតាមោកបរដ្ឋរងគ្រោះដោយសារទឹកជំនន់កើនឡើងជាង 3,000 គ្រួសារនៅភ្នំពេញមកតកែខាត់ខ្លួនមេវិជាការអាវុធហត្ថក្រុងកោះចេះករណីប្រាអំពើហិង្សាធ្ងន់ធ្ងរលើក្មេងស្រីបំរើក្នុងផ្ទះសកម្មជនប្រៃឈើធ្វើយុទ្ធនាការតស៊ូមតិលើកម្ពស់ការយល់ដឹងពីបរិស្ថាននិងការអភិរក្សធនធានធម្មជាតិចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាមន្ត្រីសង្គមស៊ីវិលបារម្ភថាទីក្រុងភ្នំពេញនឹងប្រឈមការលិចលង់និងបង្កផលប៉ះពាល់បរិស្ថានកាន់តែធ្ងន់ធ្ងរថែមទៀតគណៈផ្ទៃបឹងតាមោកកាន់តែរូបតូចការព្រួយបារម្ភនេះគណៈដែររដ្ឋាភិបាលសម្រាប់កាត់ផ្ទៃបង្កប់ស្រូវឬក៏បឹងតាមោកជិត40ហិកតាទៀតទៅឲ្យក្រុមមេដឹកនាំយោធាដែលស្និទ្ធនឹងលោកហ៊ុនសែនចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចន្ទរថារាយការណ៍ព័ត៌មាននេះសង្គមសវននៅអ្នកធ្វើការផ្នែកបរិស្ថានលើលានថាការបន្តលុបបឹងតំងបង្កផលប៉ះពាល់ដល់បរិស្ថានជីវៈចម្រុះនិងប្រព័ន្ធជាដើមពួកគេបារម្ភថាករណីនេះអាចបង្កមានការរំលោភសិទ្ធិមនុស្សផងដែរអ្នកជំនាញអភិបាលកិច្ចទឹកលោកហេម៉ាដំលើលានថាការបន្តលុបបឹងតំងនេះគឺជាការបោះជំហានថ្មីមួយទៀតនៃការគិតខុសនៅក្នុងការអភិវឌ្ឍដែលខ្វះតម្លាភាពនិងបង្កផលប៉ះពាល់ដល់សង្គមនិងប្រព័ន្ធលោកក៏សម្គាល់ថាផ្ទៃបឹងនេះត្រូវបានរដ្ឋាភិបាលកាត់ឲ្យមន្ត្រីរបស់ខ្លួនម្ដងហើយម្ដងទៀតអ្នកជំនាញរំនេះស្នើទៅស្ថាប័នពាក់ព័ន្ធបង្ហាញផលប៉ះពាល់និងផ្ដល់ព័ត៌មាននៃការកាត់ផ្ទៃបឹងតំបន់នេះឲ្យបានទូលំទូលាយយើងគួរតែគិតហើយខ្ញុំជឿថារដ្ឋាភិបាលមានជាប្លង់មេជាផែនការអភិវឌ្ឍន៍មេមួយដែលគិតគូរទាំងជ្រុងទាំងបរិស្ថានសេដ្ឋកិច្ចសង្គមនិងបញ្ហាសិទ្ធិមនុស្សអស់ហ្នឹងប៉ុន្តែយើងខ្វះតម្លាភាពនៅក្នុងការដឹងណាទាំងខ្ញុំខ្លួនឯងហ្នឹងដឹងតែមានក៏ប៉ុន្តែវាអត់បានអានអត់បានឃើញយើងមិនត្រូវបានចែកចម្លែកឲ្យឃើញណាក្តីកង្វល់របស់អ្នកធ្វើការងារផ្នែកបរិស្ថានពេលនេះស្របពេលដែលរដ្ឋាភិបាលចេញអនុក្រឹត្យកែសម្រួលផ្ទៃបឹងកប់ស្រូវឬក៏បឹងតំបន់ដោយលុបផ្ទៃបឹងនេះប្រមាណ36ហិកតាបន្ថែមទៀតឲ្យក្រុមមេយោធាដែលស្និទ្ធនឹងលោកហ៊ុនសែនអ្នកទៅនោះរួមមានអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទលោកវង្សពិសេនមេបញ្ជាការកងរាវវត្តហាត់លើផ្ទៃប្រទេសលោកសៅសុខានិងថ្នាក់ក្រោមរបស់លោកសៅសុខាពីរនាក់ដែលមានតួនាទីជាស្នងការនៃស្នងការដ្ឋានស្រាវជ្រាវនិងមកក្រាបបលល្មើសនៃបញ្ជាការដ្ឋានកងរាវវត្តហាត់លើផ្ទៃប្រទេសគឺលោកសៀសម្បត្តិនិងលោកប៉ៅម៉េងក្រៅពីនេះអគ្គលេខាធិការរងក្រសួងការពារជាតិនិងជានាយកនាយកដ្ឋានអធិការកិច្ចលោកយ៉ាកំអ៊ីក៏បានទទួលដីនៅដែរអនុក្រឹត្យដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី26ខែសីហាឆ្នាំ2021ប៉ុន្តែត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីពេលថ្មីនេះទាក់ទងករណីនេះវិទ្យុអេស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមេបញ្ជាការកងរាវវត្តហាត់លើផ្ទៃប្រទេសលោកសៅសុខានិងអ្នកនាំពាក្យអគ្គមេបញ្ជាការដ្ឋានក្រសួងការបរទេសលោកថោងសូលីម៉ូប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យកងរាវវត្តហាត់លោកអេងហ៊ីបានប្រាប់វិទ្យុអេស៊ីសេរីថាលោកមិនទាន់ទទួលបានអនុក្រឹត្យនេះនៅឡើយទេដូច្នេះលោកមិនតន់អាចធ្វើការអត្ថាធិប្បាយណាមួយបាននៅឡើយទេនៅពេលនេះបាទព្រោះខ្ញុំអត់តល់តែបានផ្លូវការបាទខ្ញុំអាចនេះការចុះផ្សាយអានឹងរឿងរបស់ការចុះផ្សាយសំខាន់គឺខ្ញុំទទួលបានផ្លូវការក្រុមការណែនាំរបស់គាត់ថាយកធ្វើអីបានហ្នឹងបាទបើទោះបីជាណាលោកសាសខាដែលបានទទួលចំណាយដីពីការលុបបឹងតំបន់នេះបានឲ្យសារព័ត៌មានក្នុងស្រុកវាឌីដឹងថាដីដែលលោកទទួលបានគឺដីដែលលោកទិញពីប្រជាពលរដ្ឋបាទទោះបីជាបែបនេះលោកមិនបានបញ្ជាក់ថាលោកមានចំណាយដីប្រមាណតានៅក្នុងចំណោមដី736ហិកតានោះទេប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យសង្កេតឃើញថាចាប់តាំងពីមានការលុបបឹងតំបន់ជាបន្តបន្ទាប់មកទីក្រុងភ្នំពេញរងការលិចលង់ធ្ងន់ធ្ងរពេលមានភ្លៀងម្ដងលោកឲ្យដឹងទៀតថាការលុបបឹងតំបន់នេះផ្ដល់ផលប្រយោជន៍ដល់បុគ្គលទីទួញក៏ប៉ុន្តែធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍សាធារណៈនិងប្រជាជាតិទូទៅយ៉ាងធំធេងការអភិរក្សបឹងឬក៏ការរកមធ្យោបាយដោះស្រាយបញ្ហាប្រឈមតាមរយៈវិធានការមួយចំនួនដូចជាការបញ្ឈប់ការលុបបឹងឬមួយក៏វិធីសាស្ត្រមួយដើម្បីបង្កើតផ្លូវទឹកហូររំដោះទឹកឲ្យបានឆាប់ការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋនេះគឺជាជំរើសមួយដ៏ល្អបំផុតដូច្នេះហើយលេចលឺឬក៏ការដឹងនៅព័ត៌មានណាដែលពាក់ព័ន្ធនឹងការលុបបឹងគឺជាព័ត៌មានមួយដែលទំនងជាមិនបានផ្ដល់នៅការរីករាយដល់ប្រជាពលរដ្ឋនោះទេបាទបឹងតំបងគឺជាបឹងដ៏ធំចុងក្រោយនៅភ្នំពេញដែលមានផ្ទៃកលាជាង3000ហិកតាដែលស្ថិតក្នុងសង្កាត់កូរការខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញហើយនៅរយៈពេលចុងក្រោយនេះរដ្ឋាភិបាលបានសម្ដែងលុបផ្ទៃបឹងតំបន់រាប់រយហិកតាទៅឲ្យក្រសួងមហាផ្ទៃសាលារាជធានីភ្នំពេញអគ្គស្នងការនគរបាលជាតិក្រសួងយុតិធធ
ក្រុមអង្គការមេយុធានិងក្រុមមនុស្សដែលមានតំណែងជាមួយលោកហ៊ុនសែនបើទោះបីជាណាមកទល់ពេលនេះរដ្ឋាភិបាលមិនទាន់បានបង្ហាញផ្ទៃបឹងនេះនៅសល់ប្រមាណតានៅឡើយទេប៉ុន្តែមានរបាយការណ៍នានាបង្ហាញថាផ្ទៃបឹងដំងត្រូវបានកាត់ឲ្យក្រុមហ៊ុនឯកជនស្ថាប័នរដ្ឋនិងក្រុមឈ្មួញបានកាន់ឡើងទំហំជាង 1,000 ហិកតាខ្ញុំសនចររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាយកកញ្ញាជាទីមេត្រីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលើកឡើងថាប្រជាប្រដ្ឋជាង 3,000 គ្រួសារនៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលទទួលរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងស្ទឹងព្រែកត្នោតក្នុងប៉ុន្មានថ្ងៃកន្លងមកនេះខណៈដែលស្ថានភាពទឹកជំនន់ចាប់ផ្ដើមស្រកបណ្ដាបណ្ដាចាំមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលរៀបចំកញ្ចប់ថវិកាបន្ទាន់សម្រាប់ជួយដល់ប្រជារងគ្រោះដោយគ្មានការរើសអើងនិន្នាការនយោបាយនិងផ្ដល់ស្បៀងអាហារសម្ភារៈពូជស្រូវហើយនឹងរៀបចំផែនការស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធក្រោយដែលទឹកស្រកវិញចំនួនទឹកភ្លៀងស្ទឹងប្រៃថ្នោតបានប៉ះពាល់ដល់មុខរបរអាជីវកម្មផ្ទះសំបែងស្រែចម្ការសត្វចិញ្ចឹមនិងសម្ភារៈរបស់ប្រជាពលរដ្ឋរាប់ពាន់គ្រួសារអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី30ខែតុលាថាប្រវត្តិជាង 3,000 គ្រួសារបានរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងស្ទឹងប្រៃថ្នោតក្នុងនោះគឺមានបរិវត្តនៅខេត្តកណ្ដាលជាង 1,400 គ្រួសារនិងរាជធានីភ្នំពេញជាង 1,600 គ្រួសារចំណែកខេត្តកំពង់ស្ពឺវិញខាងលោកនៅមិនទាន់បានរបាយការណ៍ពីអាជ្ញាធរនៅឡើយលោកបន្តថាពេលនេះអាជ្ញាធរថ្នាក់ជាតិមិនទាន់អាចបញ្ជាក់ពីទំហំឬក៏កម្រិតនៃផលប៉ះពាល់នៅឡើយទេពីព្រោះកំពុងប្រមូលនិងបូកសរុបផលប៉ះពាល់នានាប៉ុន្តែលោកឲ្យដឹងថាខណ្ឌដង្កោនៅរាជធានីភ្នំពេញគឺទទួលរងផលប៉ះពាល់ខ្លាំងជាងគេដោយសារទីតាំងភូមិសាស្ត្រខណ្ឌនេះជាតំបន់ទំនាបហើយស្ថិតនៅតាមបណ្ដោយស្ទឹងប្រៃថ្នោតលោកខុនសុខាបញ្ជាក់ថារហូតមកដល់ពេលនេះស្ថានភាពចំនួនទឹកភ្លៀងស្ទឹងប្រៃថ្នោតបានត្រកទៅវិញហើយហើយអាជ្ញាធរបានសម្រេចដកកងកម្លាំងជួយសង្គ្រោះមួយចំនួនស្របពេលដែលបរិវត្តអាសនៈនៅលើទីទួលសុវត្ថិភាពស្ទើរតែទាំងអស់បានវិលត្រឡប់ទៅលំនៅឋានវិញផងដែរទោះជាយ៉ាងណាលោកថាអាជ្ញាធរនៅតែប្រុងប្រយ័ត្ននិងបន្តតាមដានការព្យាករណ៍ស្ថានភាពអាកាសធាតុរហូតដល់ថ្ងៃទី2ខែវិច្ឆិកាខាងមុខមែនតែស្រកមែនប៉ុន្តែយើងចាប់តាមមើលស្ថានភាពទៀតបាទថាតើវាឡើងយ៉ាងម៉េចវាសម្រាមហើយយ៉ាងម៉េចទៀតហើយមានការអន្តរាគមន៍ត្រៀមដូចដោយការយើងធ្វើមុនអញ្ចឹងអាជ្ញាធរមូលដ្ឋានគាត់នៅតែតាមដានពិនិត្យមើលទៅលើអ្នកដែលនៅខ្វះខាតបាទទៅលើអ្នកដែលមិនទាន់ទៅថាហៅថាគាត់ពិតមែនតែទឹកស្រកគាត់វិលទៅវិញមែនប៉ុន្តែអ្វីដែលគាត់នៅមានសេចក្តីត្រូវការចាំបាច់អាហ្នឹងគេបន្តតាមមើលថ្ងៃពេលហ្នឹងទៀតចារីឯនៅភូមិសាសខាត់កំពង់ស្ពឺវិញទឹកជំនន់ក៏បានផ្ដើមស្រកទៅស្ថានភាពដើមវិញដែរអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រាប់វិទ្យុអស៊ីសេរីថាចំនួនទឹកភ្លៀងនេះគឺបណ្ដាលឲ្យបរិវត្តរស់នៅតាមសណ្ដោះស្ទឹងប្រៃថ្នោតលិចលង់និងរងផលប៉ះពាល់ដល់សាស្រុកអរ៉ានិងស្រុកតំរោងតូងទទួលរងផ្ទៃទឹកភ្លៀងធំធេងចារលោកបញ្ជាក់ថាដំណាំត្រូវជាង400ហិកតាក្នុងចំណោម 120,000 ហិកតាបានខូចខាតគឺយើងបានប្រកាសក្រុមអាជ្ញាធរក្រុងស្រុកត្រូវខិតខំតាមពិនិត្យមើលអំពីសុខភាពទាំងមនុស្សទាំងសត្វហើយមនុស្សនោះគឺយើងឲ្យផ្នែកសុខាភិបាលគាត់តាមពិនិត្យមើលគេលោមានជំងឺរាករូសឬជំងឺអីដែលកើតចេញពីការទឹកជំនន់ហ្នឹងហើយទី2គេលោសត្វហ្នឹងវាទៅផឹកអីវាកើតមានរោគកើតអីចឹងប៉ុន្តែអត់មានទេបាទប៉ុន្តែអត់មានក៏ដោយគឺយើងបានដាក់វិធានការនោះភ្លាមៗដែរចាំប្រជាប្រដ្ឋរងគ្រោះទឹកជំនន់នៅសង្កាត់សាក់អំពៅខណ្ឌដង្កោរាជធានីភ្នំពេញលោកអឺសំអាតឲ្យដឹងថាស្ថានភាពទឹកតំបន់នេះបានត្រកចុះបណ្ដាបណ្ដាហើយហើយកន្លែងខ្លះទឹកនៅកម្ពស់ត្រឹមចង្គង់និងចង្កេះលោកបន្តថាប្រដ្ឋដែលជំលៀសនៅលើខ្នងទំនប់ជាង600គ្រួសារនៅមិនទាន់សម្រេចចិត្តវិលត្រឡប់ទៅផ្ទះវិញទេដែលពួកគេព្រួយបារម្ភទឹកជំនន់ហក់ឡើងម្ដងទៀតជាលោកក៏បានត្អូញត្អែរថាបញ្ហាទឹកចំនួននេះប៉ះពាល់ដល់ជីវភាពគ្រួសាររបស់លោកជាខ្លាំងជាពិសេសគឺបំណុលធនាគារខណៈដែលគ្រួសាររបស់លោកបានបាត់បង់ចំណូលស្ទើរតែទាំងស្រុងក្នុងអំឡុងវិបត្តិ COVID-19 និយាយរួមទៅដំណាំវាអស់ហើយទ្រព្យសម្បត្តិវាអាចប៉ះពាល់ទៅដល់យើងយកទឹកដាក់អត់តនរបស់មួយចំនួនហ្នឹងកាលណាផ្លេចហ្នឹងហើយខ្ញុំវិញទៅធនាគារពាក់មេគារតែហ្នឹងទឹកខ្ទេចអស់ពីផតហ្នឹងដោយប្រមណាហ្នឹងដោយសារយើងទៅវិញវាបែបបាច់វាស្អុយអាលួយសัตว์ងាប់សัตว์អីចឹងទ
ោះជាស្ថានភាពទឹកចំនួនបានត្រកចុះបន្តិចក្តីក៏ក្រសួងធនធានទឹកនិងឧតុនិយមបានអំពាវនាវឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ដើម្បីបញ្ជៀសគ្រោះថ្នាក់ផ្សេងៗព្រោះថាអាចនឹងមានភ្លៀងធ្លាក់នៅខេត្តមួយចំនួនចាប់ពីថ្ងៃទី27ខែតុលារហូតដល់ថ្ងៃទី2ខែវិច្ឆិកាទោះយ៉ាងណាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកសង្កេតឃើញថាអាជ្ញាធរហាក់ឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ដូចជាការជំលៀសការផ្ដល់ស្បៀងអាហារនិងការដោះស្រាយផលប៉ះពាល់នៅមានកម្រិតនៅឡើយលោកព្រួយបារម្ភថាបើអាជ្ញាធរមិនត្រៀមខ្លួនរៀបចំផែនការឲ្យបានច្បាស់លាស់ដើម្បីបញ្ជៀសនិងទប់ស្កាត់ការរំបឹងស្ទឹងនិងព្រែកធម្មជាតិដែលជាកន្លែងស្តុកទឹកនិងរំដោះទឹកនោះចំនួនទឹកភ្លៀងអាចកាត់ឡើងដល់ដែរនឹងធនជាងនេះទៅទៀតនៅរាជធានីភ្នំពេញហ្នឹងគឺមានផលប៉ះពាល់ខ្លាំងណាស់ចំពោះប្រជាពលរដ្ឋជាពិសេសហ្នឹងគឺបាត់បង់កន្លែងដែលបណ្ដោះទឹកនៅពេលដែលទឹកជន់លិចម្ដងគឺប្រជាពលរដ្ឋគាត់ពិបាករកស៊ីចិញ្ចឹមជីវិតហើយនឹងការរស់នៅរបស់គាត់ណាស់ប្រសិនបើអាជ្ញាធរនៅតែបន្តទៀតខ្ញុំគិតថាការលិចលង់នេះមិនមែនត្រឹមតែមួយឆ្នាំទេចំនួនទឹកភ្លៀងស្ទឹងប្រែកថ្នោតហក់ឡើងខ្លាំងចាប់តាំងពីថ្ងៃទី24ខែតុលាជន់លិចភូមិសាស្ត្រសង្កាត់មួយនេះនៅខណ្ឌដង្កោខណ្ឌកំបុលនៃរាជធានីភ្នំពេញរួមទាំងស្រុកនិងក្រុងមួយចំនួននៅខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺបរដ្ឋឲ្យដឹងថាគ្រោះមហន្តរាយនេះបានប៉ះពាល់ដល់ផ្ទះសម្បែងជាច្រើនខ្នងទ្រព្យសម្បត្តិផលដំណាំសត្វចិញ្ចឹមបន្ទាប់ពីមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ជាប់គ្នានៅប្រមាណថ្ងៃកន្លងមកនេះចាសសង្គមស៊ីវិលស្នើដល់អាជ្ញាធរពាក់ព័ន្ធជួយដោះស្រាយផលប៉ះពាល់ផ្សេងឲ្យទាន់ពេលវេលាដូចជាផ្ដល់ស្បៀងអាហារសម្ភារៈផ្ដល់សេវាសុខាភិបាលផ្ដល់ពូជស្រូវនិងរៀបចំការស្ដារហេដ្ឋារចនាសម្ព័ន្ធឡើងវិញជាចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាកការមិនទៅសង្ស័យអំពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមនៅតែជាប្រធានបទចម្រូងចម្រាសរវាងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសគឺនៅពេលមានរបាយការណ៍ចេញផ្សាយជាបន្តបន្ទាប់អំពីលទ្ធភាពដែលមហាអំណាចចិនអាចបង្កើតមូលដ្ឋានកងទ័ពរបស់ខ្លួននៅលើទឹកដីកម្ពុជាតើការដែលអាមេរិកបារម្ភពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជានេះគឺជារឿងសំហេតសំផលដែរឬទេចាលោកនាងនឹងបានស្ដាប់បទវិភាគជាមួយបញ្ហានេះនាពេលបន្តិចទៀតនេះចាសូមអរគុណចាត់លោកអ្នកនាងជាទីមេត្រីអ្នកភូមិចៃម៉ៃនៅជ័យក្រុងភ្នំពេញស្ថិតនៅឃុំសំរោងក្រោមខណ្ឌពោធិ៍សែនជ័យអំពាវនាវរកយុត្តិធម៌ជំវិញការបាត់បង់ផ្ទះសម្បែងដោយសារតែគម្រោងអភិវឌ្ឍផ្លូវរថភ្លើងពីភ្នំពេញទៅក្រុងព្រះសីហនុចាពួកគាត់ថាការអភិវឌ្ឍនេះធ្វើឡើងនៅលើគំនោលទុកនិងទឹកភ្នែករបស់ប្រជាពលរដ្ឋពុទ្ធព្រោះថាពួកគាត់ត្រូវបាត់បង់ទីជម្រកស្នាក់នៅនិងមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះអ្នកភូមិមួយចំនួនបានផុសបង្ហាញរូបភាពលើបណ្ដាញសង្គម Facebook អំពីសកម្មភាពឈូសបំផ្លាញផ្ទះពួកគាត់ដោយពាក្យសរសេរអក្សរកថា RIP ជាការកាន់ទុកចំពោះការបាត់បង់ផ្ទះសម្បែងពួកគាត់នឹងការប្រឈមនឹងអត់ទីជម្រកស្នាក់នៅអ្នកភូមិដដែលឲ្យដឹងថាមកទួលនឹងពីនេះពួកគាត់ជាង100គ្រួសារនៅតែមិនទាន់ទទួលបានសំណងពីការឈូសបំផ្លាញផ្ទះពួកគាត់នោះនៅឡើយទេពួកគាត់ឲ្យដឹងទៀតថាការឈូសឆាយផ្ទះពួកគាត់នេះធ្វើឡើងដោយតក់ក្រហល់គ្មានការប្រជុំពិភាក្សាឲ្យដឹងមុនអំពីផែនការឈូសឆាយយកដីទៅអភិវឌ្ឍអ្វីមួយហើយក៏ពុំមានការសួរយោបល់អ្នកភូមិថាយល់ព្រមឬមិនយល់ព្រមនោះទេលោកក្រោយមានការឈូសឆាយទើបអាជ្ញាធរក៏ហៅពួកគាត់ឲ្យទៅចរចាអំពីគោលនយោបាយផ្ដល់សំណងផលប៉ះពាល់ក៏ប៉ុន្តែពួកគាត់ថាសំណងនោះផ្ដល់ឲ្យមិនសមរម្យដែលមិនអាចឲ្យពួកគាត់ទទួលយកបានឡើយពួកគាត់ក៏បានឲ្យដឹងដែរថាតំណាងក្រុមចរចារបស់អាជ្ញាធរនិងម្ចាស់គម្រោងសម្រេចផ្ដល់សំណងជូនម្ចាស់ផ្ទះក្នុង1ម៉ែត្រការ៉េ$350ក៏ប៉ុន្តែពួកគាត់សូមដំឡើងថ្លៃជាងនេះបន្ថែមទៀតដើម្បីឲ្យសមរម្យតាមតម្លៃទីផ្សារនឹងអាចឲ្យពួកគាត់មានលទ្ធភាពទៅរកទិញដីនិងផ្ទះនៅកន្លែងផ្សេងបានផងអ្នកភូមិចែងម៉ែងលោកស្រីនុតម៉ារីប្រាប់បទសុអាស៊ីសេរីកាលពីយប់ថ្ងៃទី31តុលាម្សិលមិញថាផ្ទះម្ដាយគាត់
សង់ពីថ្មទំហំ 18x16 ម៉ែត្រកម្ពស់ 2 ជាន់ត្រូវអាជ្ញាធរនិងក្រុមហ៊ុនប្រើគ្រឿងចាក់ឈូសបំផ្លាញចោលទាំងស្រុងចំណែកម្ចាស់ផ្ទះបានត្រឹមតែអង្គុយយំសោកស្ដាយផ្ទះដែលធ្លាប់រស់នៅសុខសាន្តនិងជាកន្លែងរកស៊ីចិញ្ចឹមជីវិតជាង10ឆ្នាំមកហើយនោះលោកស្រីក៏បានអះអាងដោយអ្នកភូមិដទៃទៀតដែរថាការឈូសឆាយនេះអាជ្ញាធរមិនបានជួនដំណឹងឬហៅទៅចរចាអំពីសំណងផលប៉ះពាល់ជាមុននោះឡើយខ្ញុំជាប្រជាពលរដ្ឋធម្មតាមិនមានអ្វីទៅតតាំងជាមួយអីគេទេសូមត្រឹមតែយុត្តិធម៌សូមឲ្យរដ្ឋាភិបាលគាត់ស្វែងរកយុត្តិធម៌ឲ្យពួកនេះខ្ញុំតែមិនធម្មតាទទួលសំណងហើយពួកខ្ញុំទាំងអស់គ្នាក៏មិនបានទៀងទាលើសលុបពេកដែរសូមត្រឹមតែសំណងសំរម្យពួកខ្ញុំរាល់ថ្ងៃនេះរស់នៅផ្ទះហ្នឹងគឺប្រកបមុខរបរតិចតួចនៅមុខផ្ទះពួកដូចផ្ទះពួកនេះនៅនឹងជួមមុខហ្នឹងពួកខ្ញុំជាប់ចូលធំចាបតែអ្វីដែលខ្ញុំស្នើសុំគ្រាន់តែចង់សុំឲ្យគាត់ហ្នឹងពិចារណាម្ដងទៀតសិក្សាម្ដងទៀតហើយសុំតែសំណងដែលសំរម្យពួកខ្ញុំមិនបានទៀងទាលើសលុបអីទេដើម្បីក្រុមនាងខ្ញុំទាំងអស់ហ្នឹងយកសំណងដែលទទួលបានហ្នឹងទៅស្វែងរកទីតាំងថ្មីដែលអាចប្រកបមុខរបរបានលើធម្មតាដូចនៅកន្លែងចាស់ទៅប៉ុណ្្នឹងទេលោកពូអាស៊ីស្រីនៅពុំទាន់អាចតាក់ទងអាជ្ញាធររាជធានីភ្នំពេញដើម្បីសុំការពន្យល់អំពីបញ្ហានេះបានទេកាលពីថ្ងៃទី31ខែតុលាក៏ប៉ុន្តែអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញលោកមេតមាសភក្តីធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាវិធានការរបស់អាជ្ញាធរក្រុងគឺធ្វើឡើងជាជំរើសចុងក្រោយដើម្បីពន្យល់ការអភិវឌ្ឍនិងដើម្បីផលប្រយោជន៍សេដ្ឋកិច្ចរួមរបស់ប្រជាពលរដ្ឋបន្ទាប់ពីអាជ្ញាធរពាក់ព័ន្ធបានខិតខំសម្របសម្រួលជាមួយនឹងប្រជាពលរដ្ឋទាំងនោះអស់រយៈពេលច្រើនខែមកហើយអ្នកភូមិចែងម៉ាយម្នាក់ទៀតបានឲ្យដឹងតាមបណ្ដាញសង្គម Facebook ឈ្មោះគង់ស្រីរតថាគាត់ខ្សែតអនុញ្ញាតចំពោះពុកម៉ែបងប្អូនរបស់គាត់និងអ្នកភូមិដទៃទៀតដែលត្រូវគេវាយផ្ទះចោលកាលប្រយុទ្ធថ្ងៃទី27ខែតុលាដែលធ្វើឲ្យអ្នកខ្លះគ្មានទីជម្រកស្នាក់នៅហើយត្រូវដេកហាលភ្លៀងស្រីរតសរសេរបន្តថាឲ្យស្គាល់ថាស្រុកខ្មែរគ្មានច្បាប់អីទេអ្នកកាន់ច្បាប់ដូចជាចោលប្លន់តើឲ្យប្រជាជនរំពឹងលើអ្វីទៀតម្ចាស់ករណី Facebook ដដាលបានសរសេររៀបរាប់ទៀតថាផ្ទះបងប្អូនគាត់បួនល្វែងជាប់គ្នាដោយសារគម្រោងផ្លូវលបឿនលឿនភ្នំពេញកំពង់សោមត្រូវគេឈូសដាច់ទាំងផ្ទះទាំងដីគ្មានសល់អីទេអ្នកភូមិរូបនេះបន្តថាពួកគាត់មិនបានប្រឆាំងនឹងការអភិវឌ្ឍអ្វីនោះទេតែពួកគាត់ចង់បានតម្លៃសំណងមួយដែលអាចចេញទៅមានលុយទិញដីនិងធ្វើផ្ទះស្នាក់នៅឡើងវិញបានតែអ្វីៗវាបានដើរហួសពីការគិតដោយខាងអ្នកដោះស្រាយដាក់តម្លៃទាបខ្លាំងពេកមិនអាចឲ្យពួកគាត់ទទួលយកបានតែទោះយ៉ាងណាលុយសំណងមិនទាន់បានផងចំណែកផ្ទះសំបែងបានរលីងបាត់អស់ហើយពួកគាត់ថាម្នាក់ប្រឹងណាស់ស្ទើរតែពាក់កណ្ដាលជីវិតទៅហើយទំរាំសន្សំលុយធ្វើផ្ទះស្នាក់នៅបានគឺត្រូវជំពាក់បំណុលធនាគារតែទីបញ្ចប់អីវ៉ាន់ពេញផ្ទះឬមិនទាន់កប់ខ្ទេចក្នុងកំណោថ្មផ្ទះដួលរលំសល់តែខោអាវមួយសម្រាប់ជាប់ខ្លួនលុយក៏អស់គាត់ថានៅមានរឿងអយុត្តិធម៌ជាច្រើនទៀតដែលសរសេរមិនអស់ទេនៅពេលនេះចុងបញ្ចប់នៃសំណេរនោះគាត់ថាពួកអស់លោកប្រើយុទ្ធសាស្ត្រឈ្នះឈ្នះបានជោគជ័យវាផ្ទះពួកខ្ញុំឲ្យពួកខ្ញុំតល់ច្រកពុកម៉ែចាស់ចាស់អត់មានកន្លែងស្នាក់នៅយប់មិនចេញទេវាក្រំគ្រាក្នុងចិត្តអស់ហើយសង្ឃឹមថាមានអ្នកចិត្តបុណ្យជួយដោះស្រាយឲ្យពួកខ្ញុំបានសំណងខ្ពស់ជាងនេះផងទៅចុះរដ្ឋាភិបាលបានចាប់ផ្ដើមគម្រោងសាងសង់ផ្លូវលបឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ខេត្តប្រសេនុមានប្រវែង190គីឡូម៉ែត្រដោយចាប់ផ្ដើមតាំងពីខែមីនាឆ្នាំ2019ដោយគម្រោងត្រូវចំណាយពេល4ឆ្នាំនិងថវិកាកម្ចីពីក្រុមហ៊ុនចិនប្រមាណ2000លានដុល្លារអាមេរិកខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ។ចាវិទ្យុអេស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅ។ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រ។ហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណ
ាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ជាសកម្មជនប្រជាអង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានបានធ្វើយុទ្ធនាការតស៊ូមតិនៅលើបណ្ដាញសង្គមរយៈពេល2សប្ដាហ៍មកហើយដើម្បីលើកកម្ពស់ការយល់ដឹងរបស់សាធារណជននៅសន្និសីទកំពូល COP26 នៅចក្រភពអង់គ្លេសចាប់ពីថ្ងៃទី31ខែតុលានេះដល់ថ្ងៃទី12ខែវិច្ឆិកាចាពួកគេមានបំណងធ្វើយុទ្ធនាការលើបណ្ដាញសង្គមនេះដើម្បីជំរុញទៅរដ្ឋាភិបាលឲ្យអភិរក្សធនធានធម្មជាតិចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍ជាមួយនឹងសកម្មជនបរិស្ថានជុំវិញបញ្ហានេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺ COVID-19 វិញគឺបានកើនឡើងដល់ជិត 2,800 អ្នកហើយក្រោយពីមានអ្នកជំងឺចំនួន18អ្នកទៀតបានស្លាប់ចាសក្នុងនោះមាន5អ្នកមិនបានចាក់វ៉ាក់សាំងគិតត្រឹមប្រខែទី30ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជិត 120,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានជាង 110,000 អ្នកជាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី29ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានស្ទើរតែ 100% ក្នុងចំណោម10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង3,700,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ជាលោកនាងកញ្ញាជាទីមេត្រីនៅឯប្រទេសថៃនៅវិញប៉ូលីសថៃសន្យាថានឹងដោះលែងពលករខ្មែរចំនួន7នាក់នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយក៏ប៉ុន្តែតម្រូវឲ្យពួកគេបង់លុយដើម្បីធ្វើបានការងារស្របច្បាប់ទើបព្រមដោះលែងវិញអ្នកខ្លោះមើលរឿងនេះជំរុញឲ្យអាជ្ញាធរថៃយកយល់ចំពោះពលករពីព្រោះថាពួកគាត់គ្មានការងារធ្វើនិងគ្មានប្រាក់ចំណូលអស់ជាច្រើនខែមកហើយចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះប៉ូលីសថៃបានចាប់បញ្ជូនពលករខ្មែរចំនួន7នាក់ទៅឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារនៃការិយាល័យប៉ូលីសអន្តោប្រវេសន៍ទីក្រុងបាងកកតាំងពីរសៀលថ្ងៃទី29តុលាមកពលករធ្វើសំណងជាមួយក្រុមពលករដែលត្រូវអាជ្ញាធរថៃចាប់ខ្លួនគឺលោកឆៃលឿងប្រាប់វັດជូអេស៊ីសេរីថាអ្នកត្រូវចាប់ខ្លួនមានប្រុស3នាក់និងស្រី4នាក់លោកថាការឆ្មក់ចាប់នេះធ្វើឡើងនៅមុខក្រសួងការងារថៃក្នុងពេលពួកគេកំពុងដាក់ញត្តិស្នើសុំដំណោះស្រាយផ្នែកការងារលោកឆៃលឿងរៀបរាប់ថាប៉ូលីសថៃមួយក្រុមបានចុះមកត្រួតពិនិត្យពលករទាំងអស់ដែលឈរដាក់ញត្តិនៅមុខក្រសួងការងារកាលពីថ្ងៃទី29តុលាដើម្បីរកឯកសារបញ្ជាក់ការងារហើយប៉ូលីសថៃបានចាប់ពលរដ្ឋ7នាក់បញ្ជូនទៅប៉ុស្តិ៍ប៉ូលីសរួចហើយបញ្ជូនបន្តទៅពន្ធនាគារនៃការិយាល័យអន្តោប្រវេសន៍ទីក្រុងបាងកកក្រោយមកពលករជាច្រើននាក់បានទៅសុំអង្វរប៉ូលីសថៃឲ្យដោះលែងពលករទាំង7នាក់មកវិញនិងបានប្រាប់មូលហេតុថាពួកគាត់គ្មានប្រាក់ចំណូលហើយគ្មានការងារធ្វើច្រើនខែហើយទើបពួកគាត់គ្មានលទ្ធភាពធ្វើបានការងារស្របច្បាប់ពលករឲ្យដឹងថាការធ្វើបានការងារម្ដងមានសុពលភាព2ឆ្នាំហើយត្រូវចំណាយលុយសរុបទាំងរត់ការនិងថ្លៃសេវារដ្ឋប្រហែល400ដុល្លារលោកឆៃលឿងបន្តថាប៉ូលីសបានសន្យាថាពួកគេនឹងដោះលែងពលករទាំង7នាក់វិញតែតម្រូវឲ្យពលករបង់លុយក្នុងម្នាក់700ដុល្លារដើម្បីយកទៅធ្វើបានការងារស្របច្បាប់ទើបព្រមដោះលែងវិញនៅដើមសប្តាហ៍ក្រោយអ្នកចាប់នឹងមានចាស់មានក្មេងមានម្នាក់គាត់មានកូនតូចនៅហងនេះណាហើយម្ដាយជាប់នៅឯនេះចែម្នាក់នោះគាត់ព្រៀងពីការជើងផងគាត់លេបតាមរងថ្ងៃផងខ្ញុំថាចង់អុយខាងបងប្អូនយើងអុយទៅជួយទៅមើលគាត់ផងតំណាងពលករប្រមាណ50នាក់បានប្រមូលផ្ដុំគ្នាដាក់ញត្តិជាថ្មីទៀតកាលពីថ្ងៃទី29តុលាទាមទារឲ្យថៅកែថៃបញ្ឈប់ការកឹបកេងកម្លាំងពលកម្មនិងត្រូវផ្ដល់ផលប្រយោជន៍ឲ្យពលករឲ្យបានត្រឹមត្រូវតាមច្បាប់ក្រុមពលករអះអាងថាថៅកែជនជាតិថៃជាច្រើននៅតែបន្តគេចវេះពីការទទួលខុសត្រូវលើពលករដោយមិនបានផ្ដល់ប្រាក់ឧបត្ថម្ភ 50%នឹងថ្លៃអាហារហូបចុក3ពេលឲ្យពលករទីក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19 ពលករថាបញ្ហានេះគឺបណ្ដាលមកពីក្រសួងការងារថៃចោះធ្វើអធិការកិច្ចគ្មានប្រសិទ្ធភាព
ពលករផ្នែកសំណង់ម្នាក់ដែលបានចូលរួមដាក់ញត្តិកាលពីថ្ងៃទី29លោកមុតមុលឲ្យដឹងថាក្នុងពេលប្រទេសថៃជួបវិបត្តិជំងឺ COVID-19 ធ្ងន់ធ្ងរជាច្រើនខែមកនេះអាជ្ញាធរថៃបានបិទតំបន់មួយចំនួនហើយរដ្ឋាភិបាលថៃបានបង្គាប់ឲ្យថៅកែផ្ដល់ប្រាក់ឧបត្ថម្ភឲ្យពលករពាក់កណ្ដាលក្នុងមួយខែផ្ដល់ជូនកន្លែងស្នាក់នៅឲ្យបានសមរម្យនិងផ្ដល់អាហារសមរម្យក្នុងមួយថ្ងៃ3ពេលឲ្យពលករលោកអះអាងថាថៅកែភាគច្រើនមិនគោរពកាតព្វកិច្ចនេះទេហើយឆ្លៀតឱកាស COVID-19 នេះលែងរវល់និងដោះដៃចោលពលករតែម្ដងពីបន្ទប់យើងអត់មានការងារធ្វើប្រកាន់សង្គមគេជួយយើង 50% ប៉ុន្តែកន្លែងខ្លះបានតែ 25% ដូចកន្លែងខ្ញុំទៅដើមទេបងដូចកន្លែងគេផ្សេងថាណាគេអត់ចឹងហ៎បងបានយើងដាក់ធនើទៅខាងក្រសួងនឹងដើម្បីឲ្យជួយត្រួតពិនិត្យបញ្ហាត្រង់នេះបន្តិចណាបងនឹងឲ្យខ្លាចមានរលួយកើតឡើងចឹងបងនឹងឲ្យតកែឲ្យយើងឬក៏ក្រសួងគេចេញមកហើយប៉ុន្តែតកែកាត់យកពីយើងទៅបងអត់ឲ្យយើងទេណានេះជាលើកទី3ហើយដែលតំណាងមូលនិធិពលករខ្មែរនៅប្រទេសថៃនាំគ្នាដាក់ញត្តិទៅក្រសួងការងារថៃចាប់តាំងពីថៃជួបវិបត្តិជំងឺ COVID-19 ពីខែមីនាមកការដាក់ញត្តិទៅក្រសួងការងារថៃទាំង3លើកនេះក្នុងគូលបំណងតែមួយគត់គឺសុំរដ្ឋាភិបាលថៃគិតគូរដល់ពលករខ្មែរផងទោះបីជាយ៉ាងណាតំណាងពលករមិនបានទៅរកកិច្ចអន្តរាគមន៍ឬដាក់ញត្តិនៅស្ថានទូតខ្មែរនៅទីក្រុងបាងកកនោះទេចាប់តាំងពីជួបវិបត្តិជំងឺ COVID-19 មកព្រោះពួកគាត់បារម្ភខាតពេលវេលាដោយសារមន្ត្រីស្ថានទូតខ្មែរមិនព្រមជួយពលករពាក់ព័ន្ធទៅនឹងករណីនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីឯកអគ្គរដ្ឋទូតកម្ពុជាលោកអូកសុភ័ណ្ឌបានទេនៅថ្ងៃទី30តុល្លារចំណែកបណ្ដាញសង្គម Facebook របស់ស្ថានទូតខ្មែរនៅប្រទេសថៃក៏មិនបានបង្ហោះសារតាក់ទងទៅនឹងស្ថានភាពរបស់ពលករខ្មែរក្នុងរយៈពេល2សប្ដាហ៍ចុងក្រោយនេះកាលពីចុងខែមិថុនាក្រមមូលនិធិពលករខ្មែរក៏ធ្លាប់បានដាក់ញត្តិទៅរដ្ឋសភាថៃនិងគណៈរដ្ឋមន្ត្រីថៃដែរដើម្បីស្នើសុំឲ្យមានដំណោះស្រាយជុំវិញបញ្ហាប្រឈមនៃជំងឺ COVID-19 ដែលជះឥទ្ធិពលធ្ងន់ធ្ងរមកលើពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃស្ថាប័នរដ្ឋរបស់ថៃទាំងអស់តែងតែចេញមកទទួលញត្តិនិងអញ្ជើញតំណាងពលករចូលជជែករកដំណោះស្រាយហើយសន្យាជាមួយតំណាងកម្មករនឹងជួយដោះស្រាយឲ្យជានិច្ចប្រធានមូលនិធិពលករខ្មែរប្រចាំប្រទេសថៃលោកសុនសេហាសង្កេតឃើញថាអ្វីត្បិតតែខាងក្រសួងបានសន្យាថាជួយពលករខ្មែរមែនតែច្រើនខែមកនេះមន្ត្រីក្រសួងការងារថៃចោះធ្វើអធិការកិច្ចបានផលតិចតួចបំផុតលោកបន្តថាថៅកែខ្លះបានបាំងព័ត៌មានស្ដីពីស្ថានភាពពលករហើយថៅកែខ្លះទៀតយកពលករទៅលាក់បំពួននៅពេលក្រុមអធិការកិច្ចចោះមកពិនិត្យជាហេតុធ្វើឲ្យការធ្វើអធិការកិច្ចមានភាពទន់ខ្សោយលោកបន្តទៀតថាក្រមពលករស្ទើរទាំងអស់កំពុងជួបការលំបាកក្នុងការធ្វើបានការងារនិងបន្តសុពលភាពបានការងារព្រោះតែការអស់បន្លាយនៃវិបត្តិជំងឺ COVID-19 និងបញ្ហាគ្មានប្រាក់ចំណូលពួកយើងបានទៅធ្វើនឹងក៏ចង់ផ្សព្វផ្សាយទៅដល់អន្តរជាតិក៏ដូចជាអង្គការ ILO ជាអង្គការគ្រប់គ្រងសិទ្ធិពលករអន្តរជាតិប្តីនឹងឲ្យបានដឹងថានៅក្នុងប្រទេសថៃនឹងមិនបានគោរពទៅតាមគោលការណ៍ច្បាប់អន្តរជាតិទេពាក់ព័ន្ធនឹងការគាំពារសិទ្ធិពលកររបាយការណ៍របស់អង្គការសង្ត្រាល់បង្ហាញថាមុនពេលប្រទេសថៃជួបវិបត្តិជំងឺ COVID-19 មានពលករខ្មែរធ្វើការនៅក្នុងប្រទេសនេះជិត2លាននាក់គឺរាប់បញ្ចូលទាំងពលករមានបានការងារនិងពលករគ្មានបានការងារចំណែកអគ្គនាយកដ្ឋានអន្តោប្រវេសន៍វិញធ្លាប់បង្ហាញថាមានពលករយ៉ាងតិចជាង 40,000 នាក់បានចូលមកកម្ពុជាក្នុងចន្លោះពីខែធ្នូឆ្នាំ2020ដល់ខែមិថុនាឆ្នាំ2021ទន្ទឹមនេះពលករខ្មែរដែលបានវិលត្រឡប់មកព្យាបាលជំងឺ COVID-19 នៅប្រទេសកម្ពុជាវិញនិងពលករគ្មានការងារធ្វើមួយចំនួនកំពុងរកវិធីលបចូលទៅរកការងារធ្វើនៅប្រទេសថៃវិញខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washington ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអស៊ីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀត
ចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកអ្នកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណជាលោកនាងកញ្ញាអ្នកស្ដាប់ជទិមិត្រីសមត្ថកិច្ចខកខ្លួនមេបញ្ជាការអាវុធហត្ថក្រុងក្រចេះលោកតេផុយអាយុ42ឆ្នាំកាលពីថ្ងៃ30ខែតុលាម្សិលមិញពីបទប្រើហិង្សានិងទរណកម្មយ៉ាងធ្ងន់ធ្ងរទៅលើក្មេងស្រី2នាក់ដែលជាឈ្នួលបម្រើនៅក្នុងផ្ទះរហូតដល់ត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមេបញ្ជាការអាវុធហត្ថលើផ្ទៃប្រទេសនាយឧត្តមសនីសៅសុខាបានប្រាប់កាសែតក្នុងស្រុកថាទង្វើរបស់លោកតេផុយគឺជារឿងអសិលធម៌មន្ត្រីនគរបាលយុតិធម៌នៃកងរាជអាវុធហត្ថខេត្តកោះចេះកំពុងធ្វើការស៊ើបអង្កេតបឋមតាមនីតិវិធីទៅលើលោកតេផុយនិងជនពាក់ព័ន្ធដែលបានប្រើអំពើហិង្សាធ្ងន់ធ្ងរទៅលើក្មេងស្រីទាំងពីរនាក់នោះជាក្មេងស្រីរងគ្រោះទាំងពីរនាក់មានអាយុ12ឆ្នាំដូចគ្នាត្រូវជាបងប្អូនចំនួន1រស់នៅភូមិកញ្ចោស្រុកកញ្ចោស្រុកឆ្លងខេត្តកោះចេះហើយបានមកស៊ីឈ្នួលបម្រើនៅផ្ទះមេបញ្ជាការកងអាវុធហត្ថក្រុងកោះចេះតម្លៃ100ដុល្លារក្នុងមួយខែជាក្មេងស្រីរងគ្រោះប្រាប់ថាពួកគេទាំងពីរនាក់បានធ្វើឲ្យកូនឆ្កែងាប់កាលពីថ្ងៃទី27ខែតុលាជាលោកវរៈសនីត្រីទេពហុយបានវាយដំលើក្មេងស្រីទាំងពីរនាក់នេះហើយកូនចៅក្រោមបង្គាប់ក៏បានវាយបន្ថែមទៀតចាំម្ដាយជន់រងគ្រោះឲ្យដឹងថាលោកទេពហុយចង់ធ្វើការសម្រាប់សម្រួលជាមួយគាត់ក៏ប៉ុន្តែគាត់មិនព្រមទេដោយសារទុកឲ្យច្បាប់ដោះស្រាយបាត់វិភាកជាលោកនាងជាទីមេត្រីការមន្តសង្ស័យអំពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមនៅតែជាប្រធានបទជំរងចម្រាស់រវាងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសគឺនៅពេលដែលមានរបាយការណ៍ចេញផ្សាយជាបន្តបន្ទាប់អំពីលទ្ធភាពដែលមហាអំណាចចិនអាចបង្កើតមូលដ្ឋានកងទ័ពរបស់ខ្លួននៅលើទឹកដីកម្ពុជាតើការដែលអាមេរិកបារម្ភពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជានេះគឺជារឿងសំហេតុសំផលដែរឬទេចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ាសូមជូនបទវិភាគជុំវិញរឿងនេះដូចតទៅរឿងរ៉ាវអំពីមូលដ្ឋានទ័ពចិននៅសមុទ្ររៀមកម្ពុជាត្រូវបានគេលើកមកនិយាយជាថ្មីទៀតក្រោយពេលមជ្ឈមណ្ឌលដើម្បីការសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិហៅកាត់ថា CSIS បានចុះផ្សាយកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2021ការចេញផ្សាយចុងក្រោយនេះបានធ្វើបច្ចុប្បន្នភាពអំពីការអភិវឌ្ឍមូលដ្ឋានកងទ័ពជើងទឹករៀម CIS អះអាងដោយបង្ហាញរូបភាពជាច្រើនសន្លឹកទទួលបានពីផ្កាយរណបថាចិនកំពុងបន្តប្រែប្រួលរូបភាពមូលដ្ឋានកងទ័ពជើងទឹករៀមយ៉ាងឆាប់រហ័សដោយបានសាងសង់អគារថ្មីៗចំនួន3និងធ្វើផ្លូវថ្មីមួយខ្សែឆ្ពោះទៅកាន់ឆ្នេរសមុទ្រតែក្នុងរយៈពេលចន្លោះពីខែសីហាដល់ខែកញ្ញាឆ្នាំ2021អគារថ្មីចំនួន3នេះត្រូវបានសាងសង់បន្ថែមទៅលើអគារថ្មីចំនួន2ដែលបានសាងសង់រួចរាល់ហើយត្រូវបាន CSIS ដាក់បញ្ចូលទៅក្នុងរបាយការណ៍របស់ខ្លួនកាលពីចុងខែឧសភាឆ្នាំ2021ចាប់តាំងពីចុងឆ្នាំ2020មក CSIS បានបង្ហាញរបាយការណ៍ជាបន្តបន្ទាប់អមដល់រូបភាពថតបានពីផ្កាយរណបអំពីការប្រែប្រួលនៅមូលដ្ឋានកងទ័ពជើងទឹករៀមនៅក្នុងខែតុលានិងខែវិច្ឆិកាឆ្នាំ2020 CSIS បានរកឃើញថារដ្ឋាភិបាលកម្ពុជាបានវាកំទេចអគារសាងសង់ដោយអាមេរិកនៅមូលដ្ឋានកងទ័ពជើងទឹករៀមជាការរកឃើញដល់ត្រូវបានស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាស្នើរដ្ឋាភិបាលកម្ពុជាបកស្រាយហើយក្រោយមកកម្ពុជាក៏ទទួលស្គាល់អំពីការវាកំទេចអគារទាំងនោះក្រុមហេតផលថាដើម្បីរើទៅដាក់នៅទីតាំងសមរម្យនៅក្នុងក្រុងព្រះសីហនុដែលមានចម្ងាយប្រមាណជា20គីឡូម៉ែត្រពីមូលដ្ឋានកងទ័ពជើងទឹករៀមការបញ្ចេញរបាយការណ៍ជាហោហែរបស់ CSIS គឺក្រោយពីសារព័ត៌មានរបស់អាមេរិក The Wall Street Journalចេញផ្សាយកាលពីខែកក្កដាឆ្នាំ2019ច្រងសម្ដីប្រភពមន្ត្រីអាមេរិកមួយចំនួនដល់អះអាងថារដ្ឋាភិបាលកម្ពុជានិងចិនបានចុះកិច្ចព្រមព្រៀងសម្ងាត់មួយអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជាក្នុងរយៈពេល30ឆ្នាំនិងអាចបន្តរយៈពេល10ឆ្នាំម្ដងបន្ទាប់ពីនោះតាមរយៈកិច្ចព្រមព្រៀងនេះចិនអាចដាក់កងទ័ពសហភាពវុធនិងនាវាយោធារបស់ខ្លួននៅមូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជាមែនតើទៅការបារម្ភរបស់រដ្ឋាភិបាលអាមេរិកអំពីមូលដ្ឋានកងទ័ពចិននៅកម្ពុជាគឺនៅមុនពេលដែលមានការចុះផ្សាយរបស់សារព័ត៌មាន The Wall Street Journal ទៅទៀតគេនឹងចាំបានថាកាលពីខែវិច្ឆិកាឆ្នាំ2018
អតីតអនុប្រធានាធិបតីអាមេរិកលោកមៃផែនបានផ្ញើលិខិតមកកាន់នាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីការបារម្ភរបស់អាមេរិកអំពីលទ្ធភាពនៃវត្តមានមូលដ្ឋានកងទ័ពចិននៅលើទឹកដីកម្ពុជាលោកហ៊ុនសែនបានឆ្លើយតបដោយបដិសេធអំពីការលើកឡើងនេះរដ្ឋាភិបាលនៃរបបលោកហ៊ុនសែនក៏បានច្រានចោលអំពីព័ត៌មានដល់ថាកម្ពុជាបានចុះកិច្ចព្រមព្រៀងអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹករបស់កម្ពុជាដោយសំអាងថាកម្ពុជាជារដ្ឋអព្យាក្រឹតហើយរដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាថែមទៀតផងទោះបីជាយ៉ាងណាក៏ដោយសារ៉ាអាមេរិកនៅមិនអស់ចិត្តឡើយនៅក្នុងដំណើរទស្សនកិច្ចមកកម្ពុជាកាលពីដើមខែមិថុនាឆ្នាំ2021អនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានលើកឡើងពីករណីនេះជាថ្មីទៀតជាមួយរដ្ឋាភិបាលកម្ពុជានិងសម្ដែងនៅចំណល់អំពីការវាកំទេចអគារជាជំនួយរបស់អាមេរិកនៅក្នុងមូលដ្ឋានកងទ័ពរៀមដោយមិនអនុញ្ញាតឲ្យអាមេរិកបានដឹងជាមុននោះអ្នកស្រីក៏បានស្នើឲ្យលោកហ៊ុនសែនអនុញ្ញាតឲ្យអនុព័ន្ធយោធាស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាចុះពិនិត្យផ្ទាល់ទិដ្ឋភាពមូលដ្ឋានទ័ពនៅទីតាំងនោះយ៉ាងណាក៏ដោយរហូតមកទល់ពេលនេះអាមេរិកនៅតែមិនទាន់អស់ចិត្តដដែលដោយអាមេរិកលើកហេតុផលថាពេលចុះពិនិត្យនោះខាងកម្ពុជាមិនអនុញ្ញាតឲ្យក្រុមការងាររបស់អាមេរិកចូលមើលពេញលេញនោះឡើយស្ថានទូតអាមេរិកធ្លាប់បានស្នើទៅរដ្ឋាភិបាលកម្ពុជាដើម្បីចុះពិនិត្យមើលទីតាំងមូលដ្ឋានកងទ័ពជើងទឹករៀមជាថ្មីទៀតប៉ុន្តែរហូតមកទល់ពេលនេះរបបលហ៊ុនសែននៅមិនទាន់បានឆ្លើយតបនៅឡើយទេចំពោះរបាយការណ៍ចេញផ្សាយចុងក្រោយបង្អស់របស់ CIS ដល់ថាចិនកំពុងតែបដូរប្រែមូលដ្ឋានទ័ពជើងទឹករៀមដោយសាងសង់អគារថ្មីបន្ថែមយ៉ាងលឿនរហ័សនោះហាក់មិនត្រូវបានមន្ត្រីនៃក្រសួងការពារជាតិកម្ពុជាគិតថាជារឿងប្លែកឡើយចំពោះការចោទប្រកាន់នេះនឹងអះអាងថាអគារសាងសង់ថ្មីទាំងអស់នោះគ្មានអ្វីក្រៅពីជាអគារស្នាក់នៅនោះទេទោះបីជាយ៉ាងណាក៏ដោយចុះបញ្ហានេះបើសិនជាមិនបង្ហាញឲ្យមានដំណោះស្រាយនោះទេភាពចម្រុងចម្រាស់និងមន្ទិលសង្ស័យនៅតែបន្តកើតមានរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបបាញ់ធ្លាប់បានទទួលស្គាល់ថាចិនពិតជាបានផ្ដល់ថវិកាសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋានទ័ពរៀមប្រកាសមែនប៉ុន្តែលោកថានេះមិនមែនជាលក្ខខណ្ឌដល់កម្ពុជាត្រូវអនុញ្ញាតឲ្យចិនដាក់កងទ័ពលើទឹកដីកម្ពុជានោះទេថ្មីបើដូច្នេះក្តីសកម្មភាពមិនប្រក្រតីនិងមន្ទិលសង្ស័យមួយចំនួនធ្លាប់ត្រូវបានបង្កើតឡើងដល់រដ្ឋាភិបាលកម្ពុជាដែលកំពុងតែធ្វើឲ្យអាមេរិកនៅតែបន្តបារម្ភអំពីបញ្ហានេះជាការពិតណាស់រដ្ឋាភិបាលកម្ពុជាធ្លាប់បានស្នើថវិកាពីសហរដ្ឋអាមេរិកដើម្បីជួសជុលអាគារឡើងវិញដែលជាជំនួយសាងសង់របស់អាមេរិកនៅមូលដ្ឋានកងទ័ពរៀមប៉ុន្តែក្រោយមកកម្ពុជាបានបដិសេធមិនទទួលយកជំនួយរបស់អាមេរិកវិញមិនត្រឹមតែបដិសេធជំនួយរបស់អាមេរិកប៉ុណ្ណោះទេរដ្ឋាភិបាលកម្ពុជាថែមទាំងបានវាកំទេចអាគារដែលជាជំនួយរបស់អាមេរិកចោលថែមទៀតផងដោយមិនប្រាប់ឲ្យអាមេរិកដឹងមុនមួយម៉ាត់ទាល់តែសោះលើសពីនេះទៀតនៅពេលក្រុមការងារនៃអនុព័ន្ធយោធាស្ថានទូតអាមេរិកចុះពិនិត្យផ្ទាល់ដល់ទីតាំងមូលដ្ឋានទ័ពរៀមភាគីកម្ពុជាមិនបានអនុញ្ញាតឲ្យក្រុមការងារអាមេរិកចូលមើលគ្រប់ទីកន្លែងឡើយហើយនៅពេលអាមេរិកស្នើចុះសុំពិនិត្យមើលជាថ្មីរបបលហ៊ុនសែនក៏មិនទាន់អនុញ្ញាតទៀតក្រៅពីនេះការបង្កើនល្បឿនសាងសង់អគារនិងផ្លូវថ្មីៗនៅក្នុងទីតាំងមូលដ្ឋានទ័ពដែលបានផ្លាស់ប្តូររូបភាពមូលដ្ឋានយ៉ាងឆាប់រហ័សក៏កំពុងតែបង្កើតនៅមន្ទិលសង្ស័យថ្មីបន្ថែមទៀតដែរក្រៅពីនោះអាចនៅមានហេតុផលមួយចំនួនទៀតដែលអាមេរិកគួរបារម្ភអំពីលទ្ធភាពនៃវត្តមានមូលដ្ឋានយោធាចិននៅកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងអនាគតមជ្ឈមណ្ឌលដើម្បីការសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS បានចុះផ្សាយកាលពីខែតុលាឆ្នាំ2020ថារបបលហ៊ុនសែនបានជួលផ្ទៃដីដែលមានទំហំធំនៅជុំវិញមូលដ្ឋានទ័ពរៀមទៅឲ្យក្រុមហ៊ុនចិនដែលក្រុមហ៊ុនខ្លះមានទំនាក់ទំនងជាមួយរដ្ឋចិនក្នុងចំណោមក្រុមហ៊ុនទាំងអស់នេះមានក្រុមហ៊ុនមួយឈ្មោះថា Canopy Sand Development Group ដែលជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុន Prin Real Estate Group ក្រុមហ៊ុននេះកំពុងអភិវឌ្ឍមួយផ្នែកនៅឆ្នេរសមុទ្រនៅទិសខាងជើងនៃមូលដ្ឋានកងទ័ពជើងទឹករៀមរូបភាពពីផ្កាយរណបបង្ហាញថាក្រុមហ៊ុននេះបានចាប់ផ្ដើមយកដីជិត5គីឡូម៉ែត្រប៉ែកខាងជើងនៃមូលដ្ឋានទ័ពរៀមកាលពីខែកុម្ភៈចាប់តាំងពីពេលនោះមកក្រុមហ៊ុននេះបានចាក់ដីលុបចូលឆ្នេរសមុទ្រទំហំប្រហែលជា 100 អាដោយមិនដឹងថាយកទៅធ្វើអ្វីឡើយការចុះផ្សាយរបស់គេហទំព័រ Construction Property កាលពីខែកុម្ភៈឆ្នាំ2020ក្រុមហ៊ុនចិន Canopy Sand Development Group មានផែនការវិនិយោគក្នុងទំហំទឹកប្រាក់ 16,000 លានដុល្លារអាមេរិកដើម្បីអភិវឌ្ឍឆ្នេរសមុទ្ររៀមឲ្យคล้ายទៅជាតំបន់រមណីយដ្ឋានលើផ្ទៃដីទំហំជិត850ហិកតាក្នុងនោះក៏នឹងមានការអភិវឌ្ឍឆ្នេរខ្សាច់ថ្មីចំនួន2ផងដែរគេហទំព័រដដាលបានដឹងថាគម្រោងទីក្រុងរៀមគឺជាផ្នែកមួយនៃគម្រោងទីក្រុង Naga របស់ក្រសួងទេសចរដែលគ្របដណ្ដប់លើផ្ទៃដីជាង 3,000 ហិកតាគម្រោងនេះនឹងភ្ជាប់ឆ្នេររៀមឆ្នេរអូត្រេសឆ្នេរអូឈើទាលនិងប្រលានយន្តហោះឲ្យคล้ายទៅជាតំបន់ទេសចរនិងសេដ្ឋកិច្ចដ៏សំខាន់មួយ
ក្នុងករណីនេះបើសិនជាទីក្រុងព្រះសីហនុអាចខ្លាចជាទីក្រុងឧស្សាហកម្មសែនសែនរបស់ចិននៅកម្ពុជាដោយការចង់បានរបស់រដ្ឋាភិបាលនិងបើសិនជាចិនអាចមានមូលដ្ឋានទ័ពនៅរៀមដោយការចាប់ប្រកាន់នោះមែនចិនប្រហែលជាអាចគ្រប់គ្រងតំបន់ឆ្នេរសមុទ្ររៀមកម្ពុជាលាតសន្ធឹងពីមូលដ្ឋានទ័ពជើងទឹករៀមរហូតដល់តំបន់អភិវឌ្ឍដារាសាគរនៃខេត្តកោះកុងដែលកំពុងទទួលរងនូវការចាប់ប្រកាន់ថាអាចត្រូវបានប្រើប្រាស់សម្រាប់វិស័យយោធារបស់ចិនមួយទៀតដែរនោះគម្រោងអភិវឌ្ឍដារាសាគរនៅខេត្តកោះកុងត្រូវបានរដ្ឋាភិបាលកម្ពុជាផ្តល់ទៅឲ្យក្រុមហ៊ុនចិន Union Development Group ធ្វើការអភិវឌ្ឍរយៈពេល99ឆ្នាំក្នុងទឹកប្រាក់3800លានដុល្លារអាមេរិកប៉ុន្តែគម្រោងអភិវឌ្ឍនេះដែលមានទាំងការសាងសង់ព្រលានយន្តហោះនិងកំពង់ផែសមុទ្រទឹកជ្រៅកំពុងរងការចោទប្រកាន់ថាអាចត្រូវបង្កើតឡើងសម្រាប់បម្រើដល់វិស័យយោធារបស់ចិនការកាន់កាប់កំពង់ផែនិងមូលដ្ឋានទ័ពជើងទឹកនៅបរទេសដោយប្រទេសចិនបានកើតមានឡើងរួចហើយនៅតាមបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកប្រទេសទាំងនោះភាគច្រើនត្រូវបានគេរកឃើញថាបានខ្ចីលុយចិនជាប់ក្នុងអន្តរបំណុលវាន់កមិនអាចដោះរួចហើយទីបំផុតទៅក៏ត្រូវប្រគល់គម្រោងនៅក្នុងប្រទេសរបស់ខ្លួនទៅឲ្យចិនគ្រប់គ្រងជាក់ស្ដែងមានដូចជាប្រទេសប៉ាគីស្ថានដែលស្ថិតនៅអាស៊ីខាងត្បូងបានជួលកំពង់ផែខ្វាដាទៅឲ្យចិនក្នុងរយៈពេល40ឆ្នាំប្រទេសជីបូទីនៅទ្វីបអាហ្វ្រិកបានជួលមូលដ្ឋានទ័ពអូបុកទៅឲ្យចិនក្នុងរយៈពេល10ឆ្នាំនិងប្រទេសស្រីលង្កាបានជួលកំពង់ផែហាំបាតូតាទៅឲ្យចិនគ្រប់គ្រងក្នុងរយៈពេល99ឆ្នាំតើតើនឹងបញ្ហានេះសារព័ត៌មានឥណ្ឌា World is One New ចុះផ្សាយថាបច្ចុប្បន្ននេះប្រទេសចិនកំពុងតែសាងសង់កំពង់ផែយុទ្ធសាស្ត្រនៅឯបរទេសចំនួន9ហើយដែលអាចប្រើប្រាស់សម្រាប់ធ្វើជាមូលដ្ឋានកងទ័ពជើងទឹករបស់ខ្លួនហើយប្រទេសកម្ពុជាក៏ស្ថិតនៅក្នុងចំណោមប្រទេសនឹងដែនដីទាំង9ដែលចិនកំពុងតែសាងសង់កំពង់ផែយុទ្ធសាស្ត្រនេះដែរផ្អែកតាមផែនទីចង្អុលបង្ហាញដោយសារព័ត៌មានឥណ្ឌាដដែលនេះកំពង់ផែយុទ្ធសាស្ត្រដែលចិនកំពុងសាងសង់មានចំណុចចាប់ដើមចេញពីទីក្រុងហុងកុងឆ្ពោះមកកាន់ប្រទេសកម្ពុជារួចបន្តទៅប្រទេសមីយ៉ាន់ម៉ាបង់ក្លាដេសស្រីលង្កាកោះម៉ាល់ឌីវប៉ាគីស្ថានព្រមទាំងប្រទេសជីបូទីនិងស៊ូដង់នៅទ្វីបអាហ្វ្រិកកំពង់ផែយុទ្ធសាស្ត្រទាំង9ដែលចិនកំពុងសាងសង់នេះត្រូវបានអ្នកជំនាញហៅថាជាខ្សែយុទ្ធសាស្ត្រគុជហើយមូលដ្ឋានទាំងអស់នេះនឹងអនុញ្ញាតឲ្យចិនពង្រីកឥទ្ធិពលរបស់ខ្លួនទៅកាន់តំបន់និងពិភពលោកដោយនឹងត្រូវប្រើប្រាស់សម្រាប់ជាទីសំចតនៃនាវាចម្បាំងគ្រប់គ្រងចរាចរណ៍ដឹកទំនិញតាមផ្លូវសមុទ្រនិងកំណត់ច្បាប់ពាណិជ្ជកម្មជាប្រយោជន៍សម្រាប់ចិនអ្នកជំនាញថាគម្រោងរបស់ចិននេះមិនត្រឹមតែសម្រាប់បម្រើដល់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែជាគម្រោងដើម្បីឈានទៅគ្រប់គ្រងពិភពលោកតែម្ដងប្រទេសចិនកំណត់កាលបរិច្ឆេទសម្រាប់បញ្ចប់ការសាងសង់គម្រោងទាំងអស់នេះនៅត្រឹមឆ្នាំ2049ហើយមូលហេតុដែលចិនកំណត់យកឆ្នាំ2049ដោយសារវិត្រ័យចំខួប100ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ1549នេះមកនិយាយពីបរិបទកម្ពុជាវិញបើទោះបីជារហូតមកទល់ពេលនេះសារអាមេរិកនៅមិនទាន់បានបង្ហាញភស្តុតាងរឹងមាំ 100% ពីវត្តមាននៃកងទ័ពចិននៅលើទឹកដីកម្ពុជាក្តីប៉ុន្តែអាមេរិកក៏ហាក់មានហេតុផលសមរម្យនៅក្នុងការបារម្ភអំពីរឿងនេះចំពោះភាគីកម្ពុជាវិញរបបលហ៊ុនសែនក៏នៅមិនទាន់បង្ហាញនៅដំណាលភាពពេញលេញដែលអាចធ្វើឲ្យភាគីពាក់ព័ន្ធអស់ចិត្តឬទទួលយកបានចំពោះការចាប់ប្រកាន់នេះនៅឡើយដែរជាការពិតណាស់របបលហ៊ុនសែនតែងតែបដិសេធអំពីមូលដ្ឋានទ័ពចិននៅកម្ពុជាដោយសំអាងហេតុផលថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានទ័ពបរទេសនៅលើទឹកដីកម្ពុជានោះឡើយក៏ប៉ុន្តែក៏មានការលើកឡើងដែរថារបបលហ៊ុនសែនក៏អាចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបានដែរនៅពេលលហ៊ុនសែនត្រូវការចិនខ្លាំងដើម្បីការពារអំណាចរបស់លោកនោះការលើកឡើងដូច្នេះក៏ហាក់សមហេតុសមផលម្យ៉ាងដែរព្រោះថាការកែប្រែឬធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញវាមិនមែនជារឿងលំបាកនោះទេសម្រាប់របបលហ៊ុនសែននិងគណបកប្រជាជនកម្ពុជារបស់លោកជាពិសេសនៅក្នុងបរិបទកម្ពុជានៅតែបន្តគ្រប់គ្រងដោយរដ្ឋសភាឯកបកនាពេលបច្ចុប្បន្នដូច្នេះដើម្បីការពារជំហររបស់កម្ពុជាជារដ្ឋអព្យាក្រឹតពិតប្រាកដដើម្បីការពាររដ្ឋធម្មនុញ្ញកម្ពុជាដោយមិនអនុញ្ញាតឲ្យមានវត្តមានឬមូលដ្ឋានយោធាបរទេសនៅលើទឹកដីកម្ពុជាពិតប្រាកដបាននិងដើម្បីការពារផលប្រយោជន៍ជាតិរបស់កម្ពុជានៅចំពោះមុខនៃការប្រជែងឥទ្ធិពលរបស់មហាអំណាចនៅក្នុងតំបន់និងជាពិសេសដើម្បីឲ្យសហគមន៍អន្តរជាតិអស់មន្ទិលសង្ស័យអំពីវត្តមាននៃមូលដ្ឋានយោធាចិននៅកម្ពុជារបបលហ៊ុនសែនត្រូវឆ្លើយតបប្រកបដោយដំណាលភាពពេញលេញដើម្បីឲ្យគ្រប់ភាគីទទួលយកបានបើមិនដូច្នោះទេភាពចម្រុងចម្រាស់និងមន្ទិលសង្ស័យនៅតែបន្តកើតមានជារៀងរហូតខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនបតសំភារ
ាលោកអ្នកស្ដាប់ជាទីមេត្រីសកម្មជនប្រជាអង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានរួមគ្នាធ្វើយុទ្ធនាការតស៊ូមតិនៅលើបណ្ដាញសង្គមដោយចង់រដ្ឋាភិបាលអភិរក្សធនធានធម្មជាតិឲ្យបានល្អជាយុទ្ធនាការនេះធ្វើឡើងស្របពេលដែលសន្និសីទកំពូលខប26ស្ដីពីបរិស្ថាននិងការអភិរក្សធនធានធម្មជាតិនិងប្រព្រឹត្តទៅនៅចក្រភពអង់គ្លេសចាប់ពីថ្ងៃទី31ខែតុលានេះរហូតដល់ថ្ងៃទី12ខែវិច្ឆិកាខាងមុខជាសូមលោកនាងស្ដាប់កិច្ចសម្ភាសន៍របស់លោកសេចបណ្ឌិតជាមួយមន្ត្រីតស៊ូមតិរបស់សមាគមបណ្ដាញយុវជនកម្ពុជាលោកសាន់ម៉ាឡាជាមួយរឿងនេះដូចតទៅបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរលោកបាឡាបាទបាទសូមជម្រាបសួរបងហើយនឹងបងប្អូនប្រជាពលរដ្ឋតែកងតែទស្សនាការផ្សាយបាទពីវិរីបាទចង់បានការបញ្យល់ពីម៉ាឡាវិញតើយុទ្ធនាការតាមបណ្ដាញសង្គមនេះមានលទ្ធផលអ្វីខ្លះហើយមកទួលនឹងពេលនេះបាទបាទមុននឹងខ្ញុំជម្រាបជូនអំពីគោលបំណងក៏ដូចជាលទ្ធផលនៃយុទ្ធនាការរបស់យើងខ្ញុំសូមអនុញ្ញាតធ្វើការព័ត៌មានដោយសង្ខេបអំពីប្រវត្តិនៃសន្និសីទខប បាទសន្និសីទខបគឺជាវេទិកាកំពូលមួយនៃអនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្តីពីការប្រែប្រួលអាកាសធាតុហើយត្រូវបានគេរៀបចំជាលើកដំបូងនៅក្នុងឆ្នាំ1995បាទនៅទីក្រុងបាក់ឡាំងបាទប្រទេសអាល្លឺម៉ង់បាទហើយនៅក្នុងឆ្នាំ2015បាទសន្និសីទមួយហ្នឹងបាទបានធ្វើឡើងនៅប្រទេសបារាំងទីក្រុងប៉ារីសឬក៏យើងហៅថា COP21 បាទជាការប្រជុំលើកទី21រដ្ឋាភិបាលកម្ពុជាយើងបានដាក់នៅរបាយការណ៍មួយស្ដីពីឆន្ទៈកម្ពុជានៅក្នុងការរួមចំណែកកាត់បន្ថយការឡើងកម្ដៅផែនដីដោយសន្យារក្សាគម្របព្រៃឈើឲ្យបាន 60% ត្រឹមឆ្នាំ2030បាទក៏ប៉ុន្តែជាក់ស្ដែងរហូតមកដល់ពេលបច្ចុប្បន្ននេះបាទបើយើងយោងទៅលើរបាយការណ៍ស្ដីពីស្ថានភាពបរិស្ថានជាតិលើកទី8ដែលចេញផ្សាយដោយក្រសួងបរិស្ថានបាទគិតត្រឹមឆ្នាំ2018នេះគម្របព្រៃឈើយើងនៅសល់ត្រឹមតែប្រមាណ40%ជាងទេបាទ45-46ដូច្នេះបានន័យថាវាមិនឆ្លុះបញ្ចាំងអំពីការបដិញ្ញាចិត្តនិងឆន្ទៈរបស់កម្ពុជានៅក្នុងរក្សាគម្របព្រៃឈើបាន 60% នេះទេដូច្នេះហើយបានជាយើងទាញយកឱកាសនៃសន្និសីទខប់លើកទី26ដែលនឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី31តុលារហូតដល់ថ្ងៃទី12បាទវិច្ឆិកានៅទីក្រុង Glasgow Scotland នៅចក្រភពអង់គ្លេសហ្នឹងដើម្បីឲ្យថ្នាក់ដឹកនាំនៃសន្និសីទកំពូលខប់ហ្នឹងធ្វើការត្រួតពិនិត្យនិងវិតម្លៃឡើងវិញអំពីការបដិញ្ញាចិត្តរបស់កម្ពុជាក៏ដូចជាធ្វើការបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលបើកចំហនៅសិទ្ធិប្រជាធិបតេយ្យឡើងវិញដល់សកម្មជនបដិថានអង្គការសង្គមស៊ីវិលនិងយុវជនឲ្យចុះបំពេញការងារនៅតាមតំបន់ព្រៃឈើបាទហើយជាពិសេសយើងក៏ជំរុញឲ្យរដ្ឋាភិបាលខ្មែរនឹងគោរពនៅអ្វីដែលខ្លួនឯងបានសន្យានៅក្នុងសន្និសីទខប់លើកទី21នៅទីក្រុងប៉ារីសបាទសន្និសីទខប់ឬហៅកាត់ថា COP26 នេះពីកម្ពុជាតើមានការចូលរួមពីខាងណាខ្លះដែរដូចជាខាងរដ្ឋាភិបាលខាងសកម្មជនបរិស្ថានមន្ត្រីសិទ្ធិមនុស្សអីជាដើមមានបានចូលរួមក្នុងសន្និសីទនេះទេហើយសន្និសីទនេះធ្វើឡើងតាមអនឡាញតាមប្រព័ន្ធវីដេអូឬមួយក៏ធ្វើមានកិច្ចប្រជុំដោយជួបមុខផ្ទាល់តែម្ដងបាទបាទសន្និសីទនេះគឺធ្វើដោយផ្ទាល់នៅប្រទេសអង់គ្លេសហើយយើងក៏មានតំណាងរដ្ឋាភិបាលខ្មែរហើយជាពិសេសក៏មាន NGO ក្នុងស្រុកយើងទៅចូលរួមផងដែរបាទហើយសម្រាប់ក្រុមសកម្មជនបដិថានរបស់យើងយើងក៏មានតំណាងនៅទីនោះស្រាប់ដើម្បីពំនាំនៅសេចក្តីព្រួយបារម្ភនិងសាររបស់ពួកយើងទៅកាន់មេដឹកនាំខប់បាទដូច្នេះហើយបានជានៅក្នុងប្រទេសកម្ពុជាយើងបានចាប់ផ្ដើមរៀបចំជាយុទ្ធនាការនៅលើបណ្ដាញសង្គមឡើងបាទនៅក្នុងគោលបំណងដើម្បីបញ្ជាការយល់ដឹងរបស់សាធារណជនអំពីសន្តិសុខនេះបាទក៏ដូចជាជំរុញឲ្យបានផុសផុលបាទយុវជនមហាជនឲ្យចូលរួមជាមួយយើងនៅក្នុងការធ្វើយ៉ាងណាជំរុញឲ្យសហគមន៍អន្តរជាតិនិងរដ្ឋាភិបាលយើងខ្លួនឯងនឹងបើកចំហសិទ្ធិប្រជាធិបតេយ្យដល់ពួកយើងបាទពីព្រោះថ្ងៃនេះយើងហាក់បីដូចជាមានការលំបាកខ្លាំង
มันอาจจะเติบบ้านหรือก็การปีไปเชยหรือกีดักกาคลอมเมอร์ชีดิเซ็มาเลยพวกยืงตอนนี้มายืงก็เลยตัวเมือกากำพลายไปเชยวิ่งยังหาไปโดยจะเคยทาชนละเมื่อกดมีนสุดระเพียบมาหาโดยจะตลุมตลีเชียงยืงกดมาโจเติบไปดำไปกำพลายไปเชยบาทแล้วบอกเตือนสำนัวตีมวยบอกยังปีค้างดาวบนโดยมาลาบานหมอกห้างอย่างเลยบันไดสังคมเฟซบุ๊กให้มีอยู่บนจุนจานโจร่วมในขนมดูตุรกีทัวร์ดูตุรกีนี่เนี่ยได้โจร่วมผิดจานนั้นมีสมาชิกผิดปีค้างนะได้ให้มีการโจร่วมมีการรอจิตของมันหรือก็ตัวสนามมันเตะจุบนกาไทยและซาปาร์ทานในกลุ่มปฏิกรรมที่ยังดูไม่ได้บ้างบ่ายมส้มไปเจอชวนบองได้สัมผัสได้ยืนตัวแต่จับดาวบานประมาณที่ไม่ใช่ตีให้มีการจูรุมอย่างพอพอปีหนักอยู่จุนบาดเอายืนพิจิมเกียงโกปกวัดเอายืนฟอมจีตุสนะกับนัดหรือก็กดมีนปิดไอจังปนัยปนามติดกันเมย์ดังนอมประมุกรัฐบาลได้หนึ่งจูรุมหนึ่งน้องสันสัตขอบนี้มาเฮายืนสุกาสอบสายหนึ่งน้องกันได้หนึ่งกลุ่มบาดมาสลมันหนึ่งไทยนี้ยืนพบมาลองบุ้นบาดปนัยจับปีเปลสไอ้ตื้อโดยสายยืนตัวบานสายจราจรยังยืนหนึ่งปีเยี่ยมปะฮะสายผูกวัดมาจราจรยังมาสลับเป็นยังไงนี่มาเฮายืนฝั่งคำทาเนื้อไก่ปะโตปะต้อคือปะชีบรอดหนึ่งโจรมจมูกยืนการตาจราจรก่อนมาเฮายเมนเทนต์สกัมพีปะผู้ยืนเมนทัวร์สายเตียงโพสเตอร์นี่สิมายืนก็กระปงแต่ดิบจอมทัวร์จีพอดคาสต์ไคลมาเมนดิบจอมจีกาลายโซนึงท็อปโซนตามประดาบรรจุมาจำนวนพองได้บาทบาทจำเพิ่งมวยเทียดได้กู้จับรอมได้นกสันสุดคอบมาภัยแบบมวยแต่ประพฤติลายในประเทศอังกฤษก่อทั่วลายในสโลเปียได้สถานการณ์ตามตึงในขนมปฏิกรรมชี้ได้เมียนการจับลูนเมียนการกลุ่มเรื่องกำไฮจะเลือกสกรรมจุนปลายทานอยู่บนจุดปลายทานได้แต่งแต่พี่ยิมโจ๊กเตอร์หลับบาทโจ๊กเตอร์คลอมเมอร์การบำเพ็ญประโยชน์การรวมรวมบำเพ็ญแต่ละทุนเทียนทองเจ็ดอันดับบอลสี่สี่เดือนนู้สกามอภิบดงคือทางคลังได้คือทางกรุ๊ปเจาะต่างอ๋อเจาะจุ่มปูปัญหาอ๋อแต่นี่ตายุติเนกาตามบ่อนในสังคมหรือบุยกอการจุบประชุมคือเนี่ยสันสัตว์ทัวร์ไลน์ในจากพบองเลหัตถ์คอบตีแบบไปแบบบุยนี่หนึ่งเจ้าอติปูอย่างนาคลาเต้ตลอดสถานอภิบจะได้ในขนมปฏิกรรมปีเปียปอนปัญหาอาภรณ์ปาริธานีบ้างบ่ชุ่มกระทาสันสัตว์คอบเรื่องปีมาเผยผมวันนี้วิจิออกกะล้อมวยสมแบบอยู่จนเยอะหายกว่าจีได้สังคมสมแบบสตาร์ฟันที่ปะทานในขนมปฏิกรรมปีจีบาปีโพยังเมื่อคืนชามาระยะช่องกลางนี้รถทับอีบ้าบานรถบัดคลังเหมือนเต้นหรือการเพียบบอกผู้เยอะบานังการเพียบบอกสักกุมูทานดิฉันได้หายในขนมพันกาบอกเยอะนั่นคือยืงกรงบ่าทวีจีหยาดมวยบ่าได้หนึ่งกิโลการคอมโทปีองการสังคมที่เวิร์กน้องซอกกระดูจีองการขนาดบอลบ่าดับใบดักจูนตัดดอลประมกรับคาบิบาลได้เจอโจรมือขนมสันสัตครบเลือกตีมาเพย์ประมวยเฮาอีจีบิเซนในประเทศฮ่องเล่วิ้งก็มีนกรมสกามจุนฝากทานในประเทศฮ่องเล่กดบานรีบจอมจีจุดเอกาบาที่กองปีที่กองหลงน้องบาตือสกอตแลนด์ได้บาที่กองคลาสโกนั้นบาไฮในขนมจุดเอกาที่กองบอกผู้กดก็บานรวมจุดไหนครอบไฟปีปัญชาในขนมปฏิกรรมจียืนไฮกดก็รีบจอมจีหยับออนไลน์บาได้เพียงโกกาคอมโทปีมหาชนนึกตูเตียงพิภพโลกบาดับเบย์ไฮสักกุมารเชียร์หรือก็เมดนอมทมทมนเลือบีพบลกนั้นเพื่อการเพียบอิบานกรรมนั้นคลางคลาจึงม้วนดับใบดอกลายวิบัติปะทานในตุเตียงปีพบลกกับโดจีปัญหาปะทานในสองปฏิกรรมจีบ้านมาลาบ้านบัญชีให้ทานยุติธรรมบอยุบวิจุนดับใบอิมีการเพียบปะทานในสองปฏิกรรมจีได้เติมเธอบ้านใบทนายกับเรามอนิตีก็ปัจจัยจังปัจจัยในทาตายุติธรรมนี่เดิมโตแต่เราทนายนาทิดให้รูปพงทานในบ้านรัฐพอจะไม่ได้แต่เราทนายบรรจบในยุติธรรมนี่บ้านมายืนกรุงทเวอร์โฮดดอลไงตีดับปีตุลามาจิตไงบรรจบในสันสัตขอบได้เอาไว้ได้ยืนปรุงตกคลังนกคือการจะรวม
ផលផលពីមហាជននៅក្នុងប្រទេសកម្ពុជាយើងកណាយើងចូលរួមបានច្រើនយើងចូលរួមសកម្មខ្ញុំគិតថាទើបយើងមានលទ្ធភាពអាចទាញយកការចាប់អារម្មណ៍ពីមេដឹកនាំនៅជុំវិញពិភពលោកដែលគាត់ទៅចូលរួមផងបានក៏ប៉ុន្តែបើសិនជាសកម្មភាពនៅក្នុងប្រទេសកម្ពុជារបស់យើងមិនសូវមានការចូលរួមឲ្យបានច្រើនកុះកកទេខ្ញុំគិតថាយើងប្រហែលជាពិបាកទាញយកការចាប់អារម្មណ៍ឬក៏ទាញយកការជួយណាមួយពីសហគមន៍អន្តរជាតិរបស់នោះបាទអរគុណច្រើនលោកសាន់បាឡាដែលបានចំណាយពេលចូលរួមផ្តល់បទសភាជុំវិញបញ្ហាបរិស្ថាននៅក្នុងកម្ពុជានៅពេលនេះបាទជំរាបលាតែប៉ុណ្្នឹងសិនបាទបាទអរគុណច្រើនបងបាទជាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកសេចបណ្ឌិតជាមួយមន្ត្រីតស៊ូមតិរបស់សមាគមបណ្ដាញយុវជនកម្ពុជាលោកសាន់ម៉ាឡាអំពីសន្តិសុខកម្ពុជាខប26ដែលនឹងប្រព្រឹត្តទៅនៅចក្រភពអង់គ្លេសស្ដីពីបរិស្ថាននិងការអភិរក្សធនធានធម្មជាតិបានលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា